้อยรัตนะกำลังสังหาเป็นด้านสมัครพิบมีแต่สิบจุดกองตัวอย่างฉันรูปก้อนมีสำเร็จอ้อนหนึ่งทิศแต่ตีนกาปชนอตครอบตัวฉันชิงเกศร้อยรัตนะអ្នកស្រុកកំពង់ឆ្នាំងនេះកំពុងប្រឹងប្រែងជំនះនឹងការលំបាកនានាព្រោះគាត់ចង់ប្រកាសថាគាត់អាចរក្សាប្រជាប្រិយភាពរបស់គាត់បានយ៉ាងល្អចង្វាក់នេះគឺពិបាកបន្តិចសម្រាប់គាត់ក៏ប៉ុន្តែអ្នកខ្ញុំជឿជាក់នឹងមានទំនុកចិត្តទៅលើគាត់យ៉ាងខ្លាំងបងខុសហើយបងស្នេហ៍អូនមកដេចអូនស្នេហ៍គេសង្កប់ហ្នឹងកន្លែងនេះបងខុសហើយបងខុសហើយខ្ញុំនឹងច្រៀងបទចម្រៀងរបស់នេះឲ្យបានល្អបំផុតសង្ឃឹមថាបងប្អូននៅតែបន្តការគាំទ្រលើរូបខ្ញុំបន្តទៅទៀតពេលចិត្តបងស្លាប់អារម្មណ៍ស្រីប្រែបែបណា Voice Cambodia ឯងដែលនៅមានពុនលឺស្លាប់ហើយឯងដែលនៅវល់ឥតឈប់នៅក្នុងបេះដូងមានបញ្ហាច្រើនលើសលប់បងខុសហើយអូនស្នេហ៍អូនមកដឹកអូនស្នេហ៍គេគង់ឈឺចាំបំពេញម្ដងបំពេញម្ដងឈឺបេះដូងអូនឈឺចាំព្រោះស្នេហ៍នួនអងស្មោះត្រង់ហ៊ានស្បត់ស្បែកស្នេហ៍បងមុខមូលយល់ថាស្រីជាម្ចាស់ស្នេហ៍តែបងទទួលការឈឺចាប់ស្ដាគង់ឈឺចាំបំពេញម្ដងបំពេញម្ដងឈឺបេះដូងអូនជឿចាំព្រោះស្នេហ៍នួនអងស្មោះត្រង់មកហ៊ានស្លាប់គុំមានថ្ងៃមួយបេះដូងនឹងបោះស្រាយប្រាប់ពេលចិត្តបងស្លាប់អារម្មណ៍ស្រីតែបែបណាត្រង់ជឿចាំបន្តិចម្ដងបន្តិចម្ដងឈឺបេះដូងអូនជឿចាំព្រោះស្នេហ៍នួនអងស្មោះត្រង់ហ៊ានស្បត់ស្បែកស្នេហ៍បងមុខមូលយល់ថាស្រីជាម្ចាស់ស្នេហ៍ហើយបងទទួលការឈឺចាប់សាគុំឈឺចាំបន្តិចម្ដងបន្តិចម្ដងឈឺបេះដូងអូនជឿចាំព្រោះស្នេហ៍នួនអងស្មោះត្រង់មកហ៊ានស្លាប់គុំមានថ្ងៃមួយបេះដូងនឹងបោះស្រាយប្រាប់ពេលចិត្តបងស្លាប់អារម្មណ៍ស្រីប្រែបែបណាអាសុំអបសុវណ្ណិតាជាជើងខ្លាំងម្នាក់ក្នុងក្រុមសុភីនាងតែងតែមានទំនុកចិត្តជានិច្ចពេលនាងបកស្រាយបទចម្រៀងនាងមានសម្លេងពិរោះគួរឲ្យចង់ស្ដាប់មិនមែនមិនអ្នកដែលខ្ញុំជ្រើសយកទៅវគ្គ live show បន្តទៀតនីតាឆ្លើយតបជាមួយទំនុកចិត្តរបស់ខូចសុភីសវណ្ណិតាកំពុងត្រៀមខ្លួនហាត់សមបទចម្រៀងមួយបទសម្រាប់ច្រៀងនាពេលបន្តិចទៀតនេះឆ្លើយខ្ញុំមានអារម្មណ៍ថាវាក្លោទេខ្ញុំស្ដាប់ក្លែបានអត់លឺខ្លួនឯងបទចម្រៀងមួយនេះគឺមានការពិបាកសម្រាប់នាងខ្ញុំគឺជាបទដែលនាងខ្ញុំត្រូវបំបែកនឹងដូរសម្លេងរបស់នាងខ្ញុំទៅប្រើនៅក្នុងបទចម្រៀងមួយនោះអេតវៃត្រូវបែកគ្នាបទចម្រៀងបទដែលជាមេរីថ្មីសវណ្ណិតានឹងបកស្រាយនៅក្នុងសប្តាហ៍នេះនាងខ្ញុំនឹងខិតខំប្រឹងប្រែងយ៉ាងអស់ពីសមត្ថភាពThank you.
ដល់ពេលខឹងចៃចង់បាយបងចង់ដល់ផ្លូវផ្សេងផ្លូវត្រង់ត្រូវបងបងវាយវងវាស្រាប់តែលែងដៃមកដល់វគ្គ live show សប្តាហ៍ទី4នេះតាមរយៈការជ្រើសរើសដោយផ្ទាល់របស់ខូចសោភាគឺមរុនកសិករកំសត់មកពីខេត្តសៀមរាបទទួលបានជោគជ័យដោយសារសម្លេងឆ្នើមគ្រប់គ្រងពីទេសចរជនយ៉ាងច្រើនសន្ធឹកសន្ធាប់នៅក្នុងវគ្គ live show កន្លងមកបាយកភាពរឹបរត់អមសនាដោយសារតែសមត្ថភាពជ្រៀងរបស់រុនមានកម្រិតគឺផ្សំជាមួយនឹងភាពខ្លាំងខ្លាចកម្រិតរុនត្រូវប្រឹងប្រែងជាប់ជានិច្ចដើម្បីសម្រេចគោលដៅនៃការចង់ក្លាយជាតារាចម្រៀងម្នាក់លោកដឹងថាពើឈ្មោះអីក៏លើអីចំពោះបទចម្រៀងមួយបទហ្នឹងបទញាក់ខ្ញុំពិតជាពិបាកមែនទែនព្រោះខ្ញុំអត់ធ្លាប់ជាបទញាក់អូនថាគាត់កើតខ្លាអូ my god អូនបងចំហើយឡាឡាអូ my god អូយបងចំហើយឡាឡាចប់ដល់អូនកើតឆ្នាំអីក៏លឹងអីទុកឆែកក៏ផងបានចប់ដល់អូនកើតឆ្នាំអីអត់ឯខុសវ៉ាលីឯងជាមិនខុសមេឡូឌីចប់ដល់អូនកើតឆ្នាំអីក៏លឹងអីគឺជាចង្វាក់ញាក់ហើយសង្កឹមថាគាត់នឹងធ្វើឲ្យបានល្អជាងវគ្គមុនអូយកម្ពុជាថាពើឈ្មោះអីក៏លឹងអើយសូមឆ្លើយបើស្រីមេត្តាតើស្វាងខុសពេតពីរស់ស្រង់ដោយកាមកមានសទ្ធាសន្តានចង់ដឹងអូនកើតឆ្នាំអីប្រាប់ផងនោះអស់បងសុំមែនសិនជាគូខាច់ក្រែងឡាក់ឆុងតាមក្បួនចិនកុំអោយអាសន្នក្រោយចង់មិនមើលបេះដូងមកប៉ាកាច់ទេតាផងតែមានមេសុខសឹកស្ងាត់ស្ងាត់អូនថាគាត់កាច់លើខ្លាអូ my god អូនបងឆុងហើយឡាឡាឆុងហើយ
ដឹងថាទៅឈ្មោះអីរលឹងអើយសូមឆ្លើយបើស្រីមេត្តាតើស្មានឈ្មោះពេតពីរួមសំដោយតាមកមានសទ្ធាសទ្ធានឹងតើកូនកើតឆ្នាំអីសូមប្រាប់ផងលោកអង្គសូមមេត្តាខ្លាចក្រែងលាក់ឆុងតាមខ្លួនចិត្តកុំអោយអាសន្នពេលក្រោយចង់មេងមើលបេះដូងប្រាប់ត្រង់មុនហើយមិនស្អីទុំទេនៅឡើយមិនមានតាឆ្លើយណាទៅដឹងមកតាកាចទេប្រាប់ផងស្អែមានមីសំសឹកស្ងាត់ស្ងាត់មិនថាគាត់កាញ់លើខ្លាអូម៉ាយក៏ពតបោកឆុងហើយឡាឡាអូថាគាត់ដៃលើខ្លាអូម៉ាយក៏ពតបោកឆុងហើយឡាឡាគំនិតកម្មវិធី The Voice Cambodia នាំមកជូនលោកអ្នកប្រដាច់មុខដោយស្រាបៀកម្ពុជាស្រាបៀកជាតិមោទនភាពជាតិសូមពិសារដោយការទទួលខុសត្រូវប្រិមត្តរទស្សនិកជនបន្ទាប់ពីលោកអ្នកបានស្ដាប់នៅទឹកដមសំនៀងរបស់បេក្ខជនរបស់យើងទាំង3រូបការសម្ដែងការវិការនៅក្នុងពេលនេះលោកអ្នកនឹងបានជ្រាបថាតើក្នុងចំណោមពួកគេទាំង3រូបនរណាដែលត្រូវជាប់ទៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នៅសប្ដាហ៍ក្រោយដែលជាវគ្គ Live Show សប្ដាហ៍ទី5ដោយស្វ័យប្រវត្តិពីការបោះឆ្នោតគាំទ្រច្រើនជាងគេពីទស្សនិកជនទូទាំងព្រះរាជាណាចក្រកម្ពុជាដូច្នេះមិនដឹងថាតើបេក្ខជនសោយរតនៈបេក្ខនារីសុវណ្ណិតាឬក៏បេក្ខជនអឿមរុនពីក្រុមការងាររបស់យើងខ្ញុំបានសរុបពិន្ទុនិងបានសរុបការបោះឆ្នោតគាំទ្រសូមយកលទ្ធផលដើម្បីប្រកាសជូនសូមអរគុណប្រិមត្តរទស្សនិកជនអ្នកដែលត្រូវបន្តទៅវគ្គពាក់កណ្ដាលដាច់ព្រាត់នៅសប្ដាហ៍ក្រោយពីការបោះឆ្នោតគាំទ្រច្រើនជាងគេពីទស្សនិកជនទូទាំងព្រះរាជាណាចក្រកម្ពុជាគឺអមសតាអមសតាបេក្ខជនរឿមរត់ត្រូវបន្តទៅវគ្គ Live Show សប្ដាហ៍ទី5គឺជាវគ្គពាក់កណ្ដាលផ្ដាច់ព្រោះរឿមរត់ជាបេក្ខជនដែរមកពីខេត្តសៀមរាបទន្ទឹមជាមួយនឹងភាពជោគជ័យរបស់បេក្ខជនអឿមរុនឥឡូវនេះការសម្លឹងពីខ្សែភ្នែករបស់ coach សុភាចាក៏ដូចជាការសម្រេចចិត្តដ៏ពិបាកមួយបានមកដល់ហើយសូមទុកទួលនីតិនេះក្នុងការសម្រេចចិត្តថាតើក្នុងចំណោមអ្នកទាំងពីរមួយរូបណាដែលអាចបន្តទៅកាន់សប្តាហ៍ក្រោយទៀតសូមជើញ coach សុភាចាអរគុណអរគុណជាពិសេសបើតាមការពិតទៅអ្នកទាំងពីរគឺសុទ្ធតែមានសម្លេងល្អដូចគ្នាមិនតែប៉ុណ្ណោះមានសមត្ថភាពខ្លាំងដូចគ្នាប៉ុន្តែនេះទស្សនវិជ្ជាគាត់ជាអ្នកបោះឆ្នោតហើយគាត់ជាអ្នកវ៉ូតស្មានខ្ញុំផ្ទាល់ប្រកាសជាមានភាពសោកស្ដាយចំពោះបេក្ខជនដែលល្អមួយរូបដែលនៅហើយនឹងអ្នកដែលទៅវាជាការសម្រេចចិត្តមួយដ៏ពិបាកដូច្នេះនាងខ្ញុំពិបាកសម្រាប់ចិត្តខ្លាំងព្រោះអ្នកទាំងពីរសុទ្ធតែល្អដូចគ្នាមានសមត្ថភាពដូចគ្នាមិនតែប៉ុណ្ណោះដាក់បទចម្រៀងណាក៏អ្នកទាំងពីរមិនដែរទាស់ដែរនាងខ្ញុំតបស្ដាយបេក្ខជនដែលខ្ញុំយកទៅបន្តនៅក្នុងវគ្គពាក់កណ្ដាលនៃ Live Show គឺប
រតនៈអមសាទរបេក្ខជនសរតនៈត្រូវបន្តទៅវគ្គឡាយសូសស្ដាប់ទី5នៃវគ្គពាក់កណ្ដាលផ្ដាច់ប្រត់សមអមសាទរ